កណាថ្វាយបង្គំព្រះអង្គការបច្ចៈអធិការវត្តទួលប្រាសាទផងដែរចាថ្ងៃនេះគឺនាងខ្ញុំឆ្លៀតឱកាសក្នុងពេលវេលាដែលមកលេងក៏ដូចជាធ្វើបុណ្យនៅវត្តបាថេក៏បានចូលនៅវត្តទួលប្រាសាទជួបជាមួយរបងដើម្បីនាំយកបច្ច័យដែលពុទ្ធបរិស័ទនៅខាងខ្មែរកដាលបានផ្ញើតាមរយៈនេះខ្ញុំចំនួន80ដុល្លារចាដើម្បីចូលបច្ច័យកសាងសាលារៀនចាមានកម្ពស់2ជាន់ដែលឃើញលបងគាត់កំពុងតែដំណើរការសាងសង់យ៉ាងសកម្មតែម្ដងចាហើយមានពុទ្ធបរិស័ទទាំងក្នុងនិងក្រៅប្រទេសទាំងខ្មែរកដាលខ្មែរក្រោមអីគឺចូលរួមយ៉ាងសកម្មមែនទែនដើម្បីជួយកសាងនៅសាលារៀនដើម្បីបណ្ដុះបណ្ដាលបងប្អូនកូនក្មួយជំនាន់ក្រោយហើយក្នុងនេះក៏នេះខ្ញុំមានភ្ជាប់នៅថវិការបស់នេះខ្ញុំចំនួន100ដុល្លារបន្ថែមទៀតដើម្បីចូលរួមចំណែកជាមួយនឹងវត្តទួលប្រាសាទនៅការកសាងសាលារៀននេះផងដែរចាកណាសូមលើកប្រគេនព្រះអង្គ ព្រោះចឹងនៅក្នុងវេលាឱកាសនេះគឺខ្ញុំបកករណាអាត្មាភាពជាប្រជាអធិការវត្តទួលប្រាសាទដែលស្ថិតនៅក្នុងឃុំស្វាយតងបច្ចុប្បន្នពីមុនគឺឃុំចៅឡាំងស្រុកស្វាយតងខេត្តអានយ៉ាងចឹងថ្ងៃនេះបានទទួលបច្ច័យអំពីសប្បុរសជនដែលផ្ញើមកពីខាងខ្មែរកដាលតាមរយៈប្អូនស្រីទិត្យសុធារីហើយព្រមទាំងប្អូនស្រីក៏បានចូលបន្ថែមក្នុងការកសាងពីលើកមុន100ដុល្លារហើយនឹងមកផ្ទាល់នេះ100ដុល្លារទៀតអញ្ចឹងចំពោះប្អូនស្រីផ្ទាល់មានចំនួន200ដុល្លារហើយនឹងសប្បុរសជនជិតឆ្ងាយដែលផ្ញើមកនោះគឺមានចំនួន80ដុល្លារដូច្នេះអាត្មាភាពសូមជូនពរចំពោះប្អូនទិត្យសុធារីព្រមទាំងសប្បុរសជនជិតឆ្ងាយគ្រប់រូបដែលមានសទ្ធាជ្រះថ្លាចូលរួមក្នុងការកសាងថ្ងៃនេះសូមឲ្យជួបតែសេចក្តីសុខសេចក្តីចម្រើនមានសុខុមាលភាពល្អបរិបូរណ៍ជួបប្រទះទៅនឹងពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងគ្លាតឡើយសូមអនុមោទនា ថ្ងៃនេះខ្ញុំបានមកពីភ្នំពេញបានមកវត្តទួលប្រាសាទឈ្មោះចៅផានចៅសុផានប្រពន្ធឈ្មោះសៅសុភាពនៅពោធិតុងហើយយកបច្ច័យ2លានដងមកចូលកសាងសាលាវត្តទួលប្រាសាទចូលសាលារៀនវត្តទួលប្រាសាទដើម្បីឲ្យកូនក្មេងខ្មែរបានរៀនសូត្រចេះដឹងទៅសាសទៅចេះដឹងដល់ទៅថ្ងៃមុខថ្ងៃក្រោយទៀតដើម្បីរក្សាប្រពៃណីជាតិយើងហើយគណៈសូមប្រគេនបច្ច័យដល់ព្រះអង្គដើម្បីចាត់ចែងតាមការគួរចំនួន2លានដងហើយបច្ច័យនេះមានបានកូនចៅម៉ែក្មេកខ្ញុំបានចូលខ្លះហើយនឹងកូនចៅបានចូលមកបានបូជាជូនឧទ្ទិសដល់ឪខ្ញុំនៅតាតងយាយសុំនៅភូមិអាលៀងហើយនឹងតាអឿនខាងម៉ែក្មេកខាងឪក្មេកខ្ញុំហើយប៉ុណ្ណឹងចាស់បានណាចឹងនៅក្នុងវេលាឱកាសនេះអាត្មាភាពបានទទួលបច្ច័យ2លានដងអំពីលោកអ៊ំចៅផានព្រមទាំងភរិយានិងកូនចៅទាំងអស់ ដែលបានមានសទ្ធាជ្រះថ្លានាំមកនៅបច្ច័យចំនួន2លានដុងចូលរួមក្នុងការកសាងសាលារៀនវត្តទួលប្រាសាទថ្ងៃនេះអាត្មាភាពសូមជូនពរអ៊ំព្រមទាំងអ៊ំស្រីនិងកូនចៅគ្រប់រូបឲ្យជួបតែសេចក្តីសុខសេចក្តីចម្រើនមានសុខុមាលភាពល្អបរិបូរណ៍ជួបប្រទះតែនឹងពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងគ្លាតឡើយសូមអនុមោទនា សាធុសាធុ ព្រោះចឹងនៅក្នុងវេលាឱកាសនេះគឺមានលោកតាឧបាសកសែនព្រមទាំងកូនគឺមានអ៊ីរ៉ានបាននាំមកនៅបច្ច័យចំនួន500,000ដុងចូលរួមក្នុងការកសាងសាលារៀនវត្តទួលប្រាសាទថ្ងៃនេះរួមទាំងប្អូនស្រីភឹកដែលជាកូនរបស់យាយផូននៅភូមិរលាំងបានចូលរួមកសាងដែរតែផ្នែកខាងឥដ្ឋរៀបជញ្ជាំងគឺមានចំនួន2000ដុំស្មើនឹង600,000ដុងដែលបានចូលរួមនៅក្នុងថ្ងៃនេះអញ្ចឹងអាត្មាភាពសូមជូនពរចំពោះលោកតាព្រមទាំងម្ចាស់ទានគ្រប់រូបដែលបាននាំមកនៅបច្ច័យចូលរួមកសាងថ្ងៃនេះសូមឲ្យជួបតែសេចក្តីសុខសេចក្តីចម្រើនមានសុខុមាលភាពល្អបរិបូរណ៍ជួបប្រទះទៅនឹងពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងគ្លាតឡើយសូមអនុមោទនា សាធុសាធុសាធុខ្ញុំណែបានយកបច្ច័យលោកដេចគុណណែវត្តកុលកាសនឹងណែបានកសាងសាលាក្នុងវត្តនឹងខ្ញុំមន់ចិត្តរីករាយសប្បាយឥឡូវខ្ញុំបានមួលបងប្អូនកូនក្មួយអីទាំងអស់យាយតានឹងបានស្រួចស្ដងតិចតួចអីយកមកចូលមួយដេចគុណនៅវត្តកុលកាសឥឡូវបើទីខ្ញុំបានរៀបឈ្មោះតទៅមុខទី1តាស្នងយាយកែវយាយវីចំនួន2ទ្រីវហើយណែតាយ៉ាន់យាយប្រាច់ព្រមកូនចៅ600ហើយណែតាយាងយាយណាង200យាយគូព្រមកូនចៅ200ហើយយាយយោត100ហើយណែយាយយោត100ហើយណែ យាយវ៉ាន់ យាយវ៉ាន់តាធូ200ណែយាយមនតាហើយ50ហើយណែយាយហៀង50យាយហៀងតាហេន50ហើយណែយាយនិន50ហើយណែជំឿនទឹកញូង50ហើយណែថៃចៅបាន50ផ្លេចណែរឿនហើយម្សោះ200ដែរកូនកេនប្រសង់ណែទទួលយកកសាងនេះចំនួន3ទ្រីវ750សូមអត្តមោបងប្អូនកូនចៅអីយាយតាចូលរួមខ្ញុំនឹងសូមបានដៃសុខដៃចម្រើនទាំងអង្គគ្នាសូមអត្តមោទនាសាធុណា3ទ្រីវ750សា ព្រោះអញ្ចឹងនៅក្នុងវេលាឱកាសនេះមានលោកតាឧបាសកឈ្នាងព្រមទាំងយាយហើយនិងកូនចៅទាំងអស់នៅភូមិតាអោងហើយនិងសប្បុរសជនដែលបានផ្ញើបច្ច័យតាមចូលជាមួយលោកតាមានបច្ច័យចំនួន3,750,000ចូលរួមក្នុងការកសាងសាលារៀនវត្តទួលប្រាសាទថ្ងៃនេះអញ្ចឹងអាត្មាភាពសូមត្រេកអរចំពោះសទ្ធាជ្រះថ្លារបស់លោកតាលោកយាយព្រមទាំងសប្បុរសជនគ្រប់រូបនិងសូមជូនពរញាតិញោមជាពុទ្ធបរិស័ទឲ្យជួបតែសេចក្តីសុខសេចក្តីចម្រើនមានសុខុមាលភាពល្អបរិបូរណ៍ជួបប្រទះទៅនឹងពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងគ្លាតឡើយសូមអនុមោទនា គ្រួសារខ្ញុំក៏បានប្រគេនបច្ច័យដល់ព្រះអង្គម្ចាស់យកទៅកសាងនៅវត្តទួលប្រាសាទជាងខ្ញុំមានសេចក្តីត្រេកអរណាស់ដែលព្រះអង្គបានមិនមកដល់ផ្ទះហើយខ្ញុំកណានឹងបានចេញជាបច្ច័យចូលកសាងរួមជាមួយព្រះអង្គជាងកណា ព្រោះអញ្ចឹងនៅក្នុងវេលាឱកាសនេះគឺលោកតាឧបាសកសិង្ហហើយនិងលោកយាយឧបាសិកាយ៉ាន់ព្រមទាំងកូនចៅនៅភូមិកោករមៀតដែលមានសទ្ធាជ្រះថ្លាដោយខ្ញុំបកករណាអាត្មាភាពមានកិច្ចការនិមន្តមកនេះហើយកបជួនក៏លោកតានិងលោកយាយក៏មានសទ្ធាឃើញការកសាងសាលារៀនវត្តទួលប្រាសាទដែលកំពុងដំណើរការកសាងចឹងក៏បាននាំយកនៅបច្ច័យចូលរួមក្នុងការកសាងប្រកេនសម្រាប់កសាងគឺមានចំនួន1,500,000ដុងដូច្នេះអាត្មាភាពសូមជូនពរតានិងយាយ ព្រមទាំងកូនចៅគ្រប់រូបឲ្យជួបតែសេចក្តីសុខសេចក្តីចម្រើនមានសុខុមាលភាពល្អបរិបូរណ៍ជួបប្រទះទៅនឹងពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងគ្លាតឡើយសូមអនុមោទនា សាធុសាធុ ព្រោះនៅក្នុងវេលាឱកាសនេះគឺមានគ្រួសារលោកពូចៅសំណាងហើយនិងអ៊ីផល្លាគាត់រស់នៅសហរដ្ឋអាមេរិកបច្ចុប្បន្នដែលស្រុកកំណើតគឺនៅភូមិជីក្អេងលោកពូហើយនិងអ៊ីទាំងពីររូបបានមានសទ្ធាជ្រះថ្លានាំមកនៅបច្ច័យចូលរួមកសាងសាលារៀនវត្តទួលប្រាសាទថ្ងៃនេះរួមមានប្រកេនបច្ច័យ4 500ប៉ុនដុងនិងបច្ច័យកសាងចំនួន2លានដុងហើយនឹងមានប្រេងខ្យល់ថ្នាំដុសធ្មេញថ្នាំបន្តក់ភ្នែកសាប៊ូប្រកេនចំពោះព្រះសង្ឃវត្តទួលប្រាសាទថ្ងៃនេះអញ្ចឹងអាត្មាភាពសូមត្រេកអរចំពោះសទ្ធារបស់លោកពូហើយនិងអ៊ីទាំងពីររូបព្រមទាំងសូមជូនពរលោកពូហើយនិងអ៊ីឲ្យជួបតែសេចក្តីសុខសេចក្តីចម្រើនមានសុខុមាលភាពល្អបរិបូរណ៍ជួបប្រទះទៅនឹងពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងគ្លាតឡើយសូមអនុមោទនា ណាឈ្មោះឈឿននឹងស្រីទូចនឹងមកព្រមទាំងតែក្មួយឈ្មោះចៅដោហើយនឹងនាងផល្លាហើយព្រមទាំងបងប្អូននៅខាងពីរបានពីបៃកុសាដែរបានជួយកសលឈ្មោះចៅង៉ែតបាទហើយនឹងចៅណាងណាបានចាយបានពីលាតចាំងពីលាតចាំងបានកសាងនៅសាលាសូមតួអនុមោទនាអស់គ្នាណាកណានៅភ្នំពេញបងនៅភ្នំពេញហើយបងមួយនៅក្នុងព្រះបាទចឹងនៅក្នុងវេលាឱកាសនេះគឺមានបងគ្រួសារទាំងពីររូបមានបងនៅខាងភ្នំពេញទាំងគ្រួសារហើយនឹងសប្បុរសជនដែលបានចូលរួមតាមរយៈលបងពីមិញនេះហើយនឹងប្អូនដែលនៅខាងភូមិក្រាំងព្រះបានមានសទ្ធាជ្រះថ្លានាំមកនៅបច្ច័យចំនួន2លានដុងចូលរួមកសាងសាលារៀនវត្តទួលប្រាសាទថ្ងៃនេះអាត្មាភាពសូមជូនពរចំពោះគ្រួសារបងទាំងពីរឲ្យជួបតែសេចក្តីសុខសេចក្តីចម្រើនរកទទួលទានមានបានមានសុខុមាលភាពល្អបរិបូរណ៍ជួបប្រទះទៅនឹងពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងគ្លាតឡើយសូមអនុមោទនាបងចឹងនៅក្នុងវេលាឱកាសនេះគឺមានអូនចៅបាច់កូនយាយអុកតាឡាំងនៅខាងភូមិភ្នំពេញរួមទាំងគ្រួសារបងចៅតនាងវីឡាចូល500ប៉ុនដងដែរបានមានសទ្ធាជ្រះថ្លានាំមកនៅបច្ច័យប្រកេនសម្រាប់កសាង5លាន500ប៉ុនដងហើយនឹងបវារណាបច្ច័យ4ចំពោះខ្ញុំបករណាអាត្មាភាពចំនួន500ប៉ុនដងហើយនឹងព្រះអង្គសាមណេរនៅក្នុងវត្តទាំង5ព្រះអង្គក្នុងមួយព្រះអង្គ200ប៉ុនដងជាងបច្ច័យកសាងនេះសរុបទៅមានចំនួន5លាន500ប៉ុនដងអញ្ចឹងដូច្នេះអាត្មាភាពសូមជូនពរយាយព្រមទាំងកូនចៅទាំងអស់សូមឲ្យជួបតែសេចក្តីសុខសេចក្តីចម្រើនមានសុខុមាលភាពល្អបរិបូរណ៍ជួបប្រទះទៅនឹងពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងគ្លាតឡើយសូមអនុមោទនាសាធុសាធុសាធុពរចឹងនៅក្នុងវេលាឱកាសនេះគឺមាន កូនចៅរបស់តាថនយាយណននៅខាងផ្សារ9ហើយបាននាំមកនៅបច្ច័យចូលរួមកសាង4លាន700ពាន់ដុងដូច្នេះអាត្មាភាពសូមជូនពរដល់អ៊ំហើយនឹងពូឲ្យជួបតែសេចក្តីសុខសេចក្តីចម្រើនមានសុខភាពល្អបរិបូរណ៍ជួបប្រទះទៅនឹងពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងគ្លាតឡើយសូមអនុមោទនា។